ោះបែរនោះដេញចាប់កដោអូយពោះទៀតមួយចាប់កណ្ដោមួយចាប់ពស់អូឡំប៉ាណាណៃយើងយកមែនអូឲ្យពស់ឡើងពីរចែអូឡកចាស់អាអូនវៃឯងងាប់អូនយកពស់មកញ៉ឹងទៅណៃយកម្នេះមើលអូនឯងយកម្នេះសុំសុំមើលតិចហ៎ងាប់អត់ទេអត់ងាប់ទេបងអត់ទេខ្សែមកចំលោកខ្សែបបាន់ណានៃលោកឯលោកពីរឡើងពីរអាចាំត្រកាមកលោកមកផ្លេត3មកស្រ័យនេះ3អូអានោះសាំងសឿអូនយកដាក់ក្រាំងណែអីឡាប់កែបកូអូណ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 ូបងយកមកយកទៅជិះទៅយីបើគេលេងពួរអូមួយទៀតណោះយ៉ាយ៉ាចន់